ាដាទេណាឃើញទៀតអឺឲ្យមួមម្ដងមើលឲ្យរឹងមួមម្ដងមើលធ្វើម៉េចឲ្យរឹងមួមម្ដងអស់លុយឃោសនាឲ្យក៏និយាយអីបបាច់តបោច្រើនគេចាំអាបានទេចាស្អីដែលមិនឆ្ងាញ់អាណាដែលឃោសនារបស់មិនឆ្ងាញ់ស្អីដែលមិនស្រស់អាណាដែលឃោសនារបស់អញអត់ស្រស់អីដែលមិនថ្មីអាណាប្រងរោតោះដូចគ្នាណាអុយសង្ណាសន្តរជាតិអន្តរជាតិអន្តរជាតិម៉ែវាអីស្រុកខ្មែរនេះស្រាអន្តរជាតិសិតអន្តរជាតិរបស់កន្លែងណាក៏មានអន្តរជាតិចា៎ហើយអន្តរជាតិធ្វើអីហ៎គេមានអីហ្នឹងធ្វើខុសយកតមួយគាត់បៃអាហ្នឹងឲ្យវាខ្លាំង8.5គឺ8.5មិនញ៉ៃញ៉ៃទឹកសិតឆ្ងាញ់ទឹកសិតស្រស់ទឹកសិតរ៉ែរ៉ែទឹកដូចគេក៏ចង់បានច្រើនមែនចា៎អាផ្លាក់តាមផ្លូវនេះរមណីយដ្ឋានសម្ដេចព្រះនរោត្តមសីហៈព្រះបាទព្រះនរោត្តមមនីវងបូកូអញដើរឡានហួរទៅ1គីឡូបាត់ហើយមកបានចប់បូកូបាត់ស្ដាំបូកូព្រួយប្រឹងបានអត់អាផ្លាក់អីធំធំតាមផ្លូវអាធំធំតាមផ្លូវអូអាសោះឲ្យស៊ីញ៉េះអញដើរចោលឡានមើលមែនចាំបបែងពេកខ្លាចខាតវាចង់ចំណេញរហូតដល់អត់បានសរុបគាត់អាលីងអត់បានហ្មងសូនហ្មងបានចំណាញ់ហ្មងហើយផ្លាក់អីក៏ផ្លាក់ចង់ប្រើអសរសាស្ត្រខ្មែរឲ្យត្រឹមទៅរៀននៅសាលាចង់ឲ្យគេមានអីច្រើនយកម្ដងមួយម្ដងមួយខ្ញុំរៀនឃោសនាមកខ្ញុំចប់ឃោសនាមែនតែនខ្ញុំអាចារ្យអេនេះរៀន mass media បណ្ដាក្នុង mass media ហ្នឹងវាមានរៀនឃោសនាអាអេเจนស៊ីទាំងឡាយអត់រៀនឃោសនាមកទេអីអត់ចេះប្រាប់គេទេអីតែទៅធ្វើយ៉ាងម៉េចអេเจนស៊ីនៅខាងយើងបានវែងវែងល្អយកអីមួយចាច់ឲ្យចំដាក់ខ្លីខ្លីហើយខ្លឹមហើយឲ្យគេនិយាយឲ្យបានច្រើនណងតែប៉ុណ្ណឹងហើយយើងមើលអញនិយាយចប់ដល់ឃោសនាឲ្យជឿតែដល់ទៅបំណងល្អទេអាលោកដល់ក៏ដល់ទៅអត់បញ្ហាអឺជឿហេតុអតែដែលសំខាន់គឺបងប្អូន sponsor ជឿមិនជឿអត់ដឹងទេប៉ុន្តែខ្ញុំបាទសុំទោសមែនតើក្រាបប្រភេទទោសមែនតើខ្ញុំបាទសុំកាត់ឲ្យខ្លីៗដោយខ្លួនឯងបើបងប្អូនអត់ពេញចិត្តបងប្អូនដកចុះណាអត់ទុកវែងយ៉ាងបាននេះព្រោះវាខ្លាចចិត្តអ្នកស្ដាប់របស់ ABC ផងអ្នកស្ដាប់ ABC ច្រើនណាស់40ជាងស្ថានីយ៍វិទ្យុទូទាំងប្រទេសអ្នកស្ដាប់រាប់លានអ្នកគ្រប់ច្រកលហគ្រប់កន្លែងគេស្ដាប់បងប្អូនជឿមិនជឿអត់ដឹងទេដឹងតែបាត់កូនបាត់ម៉ែអូប្រភេទរកឃើញមនុស្សទូទាំងប្រទេសហេតុអីព្រោះគេស្ដាប់ច្រើនហើយបើបងប្អូនញាត់តាឃោសនាឲ្យគេរំខានបើសិនជាកាសែតបើកទៅគេឃើញពេញហ្នឹងគេអត់ដែរមកគេបើកកំឡងមកចា៎តែរយោវាធ្វើអត់កើតមិនដល់ពេលឃោសនាអត់ចង់ស្ដាប់បិទវាចោលហើយទៅបឹកបិទដូចអ្នកឯងកំពុងតែបង្ខំឲ្យគេស្ដាប់អ្វីដែលគេមិនចូលចិត្តគេអត់ត្រូវការចូលចិត្តស្ដាប់ឃោសនាតែឯងទេដល់តែញាត់មកអញ្ចឹងនឹងគេរំខានគេដែរព្រោះខ្ញុំបាទចាអីនឹងបំរើអ្នកស្ដាប់ច្រើនជាងបំរើអ្នក sponsor កន្លងមករហូតមកនឹងចៃអត់ដែលអត់ដែលត្រប្រហែលផងនឹងលោដល់អត់ទទួលឃោសនាពី agency វាយកពីម្ចាស់វាមិនដឹងប្រហែលភាគរយវាយកពីយើង 10% ទៀត 20% ទៀតអ្នកខ្លះតថ្លៃយ៉ាងហ្នឹងម៉េចទេតើណាតើក៏មក ABC ចាពីច្រើនចឹងមិនដល់លុយសុំបើដាក់ ABC អត់ត្រូវការយកពីភាគរយពី ABC ចាអាណាមួយអា NGO ណាមួយមកដាក់ឃោសនា1000វាឲ្យយើងសរសេរណែ2000អញអត់សរសេរឲ្យហ្នឹងហើយសុំឲ្យដាក់ឲ្យអត់ដាក់ឲ្យណាជ្រាបមកក៏មកតថ្លៃយ៉ាងជាងទៀត ABC មិនមែនរបស់ផ្សារមរៀលមរៀលទេយើងមានឧត្តមគតិរបស់យើងយើងមានគោលការណ៍របស់យើងយើងប៉ណ្ណាប៉ណ្ណឹងហ្មងចាអេមក Amazon PDT តែ Amazon ដូចជាមិនមែន TPT ដូចជាបែកគ្នាហើយចា
Amazon មកដាក់ឃោសនាជាមួយ ABC កុំច្រឡំកុំបិទបិទបាត់អាយ៉ាបានអត់បរិរហាមញ៉ាំស្កហាមញ៉ាំផែមយូយូញ៉ាំម្ដងដើម្បីនិវន្តជីវិតបាននៅតែឃោសនាជាងបើបិទពួក PTT នៅប្រទេសថៃបិទបាត់អ្នកសារព័ត៌មានគ្រប់គ្នាយកលឺតែញាត់អញ្ចឹង PTT ចា៎បតថ PTT នឹងដូចគ្នាព្រោះវាមានអត់ដឹងយកលឺលឺណាវាកាត់ចំណេញយកចូលក្រុមហ៊ុនមហាសាស្ត្របតីវិជារបស់រដ្ឋដល់អញ្ចឹងអាអ្នកក្រក្រង PTT បតថនឹងវាយកលឺញាត់អាកសាណាល្បីអារ៉ាត់យូណាល្បីអាទូទូណាល្បីអាពិធីការណាល្បីយកលឺញាត់ហើយក្រោយនោះនាំឲ្យទៅដល់លេខបតទេកើតអីឡើងហើយកុំនិយាយដល់អញរឿងអាក្រក់អញនិយាយរឿងល្អល្អចា៎អា model នឹងដោយអាសាអូឌីអារ៉ាប៊ីក៏ដូចគ្នាវាមានអត់ដឹងយកលុយទៅណាប្រទេសអារ៉ាប់ទាំងអស់វាយកលុយបុកអ្នកកសែតយកលុយបុកអ្នកពិធីករល្បីល្បីថាសាអូឌីអារ៉ាប៊ីនឹងគឺបណ្ឌិតល្អប្រទេសល្អបុកអាពួកអាលាធីអាលាធីអ៊ីស្លាមជីអាសូឌីជីអាដោយសារអាសាអូឌីអារ៉ាប៊ីនឹងវាយកលុយញាត់អ្នកកសែតអាលាធីរបស់វាសាសនាតែមួយបើតែវាបំបែកលទ្ធិទៅជាអតសុនីចា៎ហើយវាថាវាជួលយកលុយជួលកសែតល្បីល្បីនឹងវាបហាអាមកខាងទៀតរហូតដល់មកខាងទៀតខ្លាចទៅជាមនុស្សចិត្តអាក្រក់ហើយទីបំផុតវាលើកតបបៃគ្នាស្កាត់ចាប់សម្លាប់គ្នារាប់បើនេះរាប់ខ្សែនេះដោយមានអាមេរិកសັດអាមេរិកនឹងមាននៅពីក្រោយខ្នងចា៎ជាអ្នកលក់អាវុធឲ្យអញ្ចឹងទៅមនុស្សបងប្អូនមើល WikiLeaksបងប្អូនសិក្សាឲ្យជ្រៅបាទដឹងថាអាមេរិកវាអាក្រក់ជួជាតិបែបណានេះធ្វើឯកានេះអាសម្រាប់អ្នកសាព័ត៌មាន Washington នេះអាមេរិកធ្វើឯកានេះអាត្រាំធ្វើឯកាវាចេញមកសឹមគេតអូវាឃើញច្បាស់កន្លែងហ្នឹងហ៎ចាមនុស្ស3នាក់ធ្វើការជិតស្និទ្ធជាមួយនឹងអង្គព្រះមហាក្សត្ររបស់សាអូរ៉ាប៊ីហ្នឹង15នាក់ក្នុង3នាក់ហ្នឹងហើយឃើញច្បាស់កន្លែងទាំងអស់ពីថាសឹមគេតចាលក់អាវុធឲ្យសាអូរ៉ានៅតែលក់អាវុធឲ្យមួយឆ្នាំ100,000 ដុល្លារ100,000 ដុល្លារមិនមែន100,000 ដុល្លារ100,000 ដង100,000 ដង ចាគេខ្លាចខាតផលប្រយោជន៍របស់គេឲ្យវាយកអាវុធទៅច្បាំងវាទៅយកច្បាំងជាមួយអាសាស្ត្រាឥស្លាមដូចគ្នានេះអាសាអូរ៉ាប៊ីហើយនឹងអារ៉ង់នេះចាកាត់ចាក់សម្រាប់គ្នារាល់ថ្ងៃអត់ហែបងដោយសារវាត្រូវការលក់អាវុធណៃចិញ្ចឹមទិញកាភ្លើងយកមកធ្វើអីមិនទុកបាញ់មនុស្សទេទុកសម្រាប់មនុស្សមែនអត់ហើយដល់ហើយវាយកលុយទៅញាត់ឲ្យពិធីការល្បីល្បីវាយកលុយទៅញាត់ឲ្យអាពួកអីដល់ថាអាលទ្ធិរបស់វានឹងល្អអាខាងនោះវាអាក្រក់ហើយដល់វាដល់អាខានប្រឆាំងដាក់មកវិញទៅវាខ្លាយទៅជាសង្គ្រាមកាប់ចាក់សម្រាប់មនុស្សមកសាងបញ្ហាឲ្យឥណ្ឌូចិនសាងបញ្ហាឲ្យសឹងតែគ្រប់ប្រទេសទាំងអស់ហើយវាថាវាការពារសិទ្ធិមនុស្សលួយម៉ែវាក្រក់នេះអាក្រក់ធ្វើដើម្បីតែខ្លួនឯងសោះអឺថ្ងៃហ្នឹងមិនមែនតាំងចិត្តនិយាយរឿងហ្នឹងផងចាក់ទៅសំមួយតែចាក់ចិត្តសិនលោកគ្រូពីខាងណាមីងហ៊ុនស៊ីណាតចាគាត់ចូលមកខមមិនគាត់ថាអឺឥឡូវបងអេសិតទៅថតរូបបិទដបភេងឆាដូនទៀតឡោះគាត់ញ៉ាំស្វាយអស់សំណើចអរគុណជំរាបបងអរគុណមែនតើស្វាយអស់សំណើចគឺគេហៅថាណែជំរាបបងគឺចេះវាមានអារម្មណ៍ថាវាត្រូវតែយករូបខ្លួនទៅ signature ទៅបៃត្រាទៅ underline នៅកន្លែងហ្នឹងឲ្យច្បាស់ថាអានេះគឺរបស់ល្អពិតចាមែនរ៉ូស៊ីទេបាទសម្រាប់បកាអោយអ្នកណាចង់រស់ស៊ីចាយណែនាំទៅទៀតទៅកន្លែងនេះទៅកន្លែងនេះទៅឆក់ខ្លួនឯងហើយទិញយកមកលក់មកហើយធ្វើឃោសនាឲ្យបានខ្លាំងដើម្បីឲ្យប្រជាពលរដ្ឋយើងឈប់ញ៉ាំអារបស់បោកប្រាស់របស់អាមេរិកអាត្រាស្វេតហ្នឹងទៅព្រោះយើងអត់មានឥទ្ធិពលលុយមហាសានមិនយកទៅទិញអាពួកអ្នកវិជាការអាពួកអ្នកវិទ្យាសាស្ត្រល្បីល្បីមកប្រាប់តែរបស់ខ្លួនឯងល្អទេនេះគឺជារបស់អពិតប្រកបយើងអត់មានអីទេក្រៅពីរូបថតទេដាក់មែនហ្នឹងដាក់រូបថតហ្នឹងទៅណាហើយលោកវាជួយបានខ្លះហើយលោកវាធ្វើឲ្យអ្នកស្រុកដែលជឿនៅអ្វីដែលខ្ញុំបានចាក់អេនិយាយនឹងឲ្យគាត់ជឿខ្លះហើយគាត់ទិញយកទៅឆាទិញយកទៅរងាស់ប្រេងរងាស់ខ្លាញ់អីនឹងគឺប្រេងដូងឆាដែលជារបស់ដូនតារបស់យើង
ចាហ្នឹងឯងលោកគ្រូធ្លាប់មានប្រិមិត្តគាត់ចូលរួមថាចេះលោកគ្រូដាក់រូបលោកគ្រូនៅលើដបព្រេងឆាហ្នឹងពេលដាក់នៅក្នុងចក្រានបាយហ៊ានតែអត់ឆាដល់ព្រេងដងឆាគឺលោកគ្រូនឹងតែសម្លឹងមើលមុខតែម្ដងប៉ុន្តែវាថាវាជាមានមួយយ៉ាងត្រង់ថា ABC របស់យើងមានអ្នកស្អប់ច្រើនយើងត្រូវទទួលស្គាល់ចាអាហ្នឹងគ្រាន់តែវាមិនបាច់មើលដល់ព្រេងឆាគ្រាន់ឃើញរូបអាចារ្យ A វាចង់ក្អួតបាត់ហើយវាខាតកន្លែងហ្នឹងទើបប្រាប់ថាចង់ឲ្យអ្នកដតៃហ្នឹងយកព្រេងដងឆាយកមកលក់ព្រេងដងយកមកលក់ផងចា A មិនចង់ផ្ដាច់មុខអីតែឯងមិនទេតែធ្វើម៉េចឲ្យគ្រប់ផ្ទះគ្រប់កន្លែងនឹងប្រើប្រេងដូមកឆាវិញជប់ប្រើប្រេងអាមេរិកទៀតទៅប្រេងសណ្ដែក MGO ហ្នឹងចា៎អូខេចាហ្នឹងចាអូសូមចូលរឿងថ្មីបានអត់មែនលោកគ្រូចាហ្នឹងហើយលោកគ្រូនេះសូមព័ត៌មានមួយសិនព្រោះការដូចជាម្សិលមិញម្សិលថ្ងៃនេះគឺក្រុមការងាររបស់យើងបានយកព័ត៌មានហ្នឹងមកនិយាយដែរតើតោះមកកណ្ដាលក្មេងស្រី2នាក់ដែរនៅផ្ទះហើយត្រូវចន់ខាងខ្សែមីឡូបលោកគ្រូឥឡូវនៅក្នុង Facebook ទាំងចាយហាទាំងអ្នកល្បីល្បីទាំងនិយាយទៅគ្រប់មជ្ឈដ្ឋានហ្មងគឺចេញមកឲ្យចង់ឲ្យមានតោសប្រហាជីវិតហើយពេលការធ្វើកសាវិច័យពីខាងមន្ត្រីប៉ូលីសដូចជាជនជាតិបរទេសផងនៅខាងក្រសួងមហាផ្ទៃលោកមហាផ្ទៃគេធ្វើកសាវិច័យហ្នឹងគេចាប់បានជនសង្ស័យពីអ្នកឯងតែគេអត់ទាន់ឲ្យថតមុខអត់ទាន់ឲ្យបង្ហាញមុខហើយក៏អត់ទាន់ប្រហែលថាជាសាច់ញាតិឬក៏មែនដែរប៉ុន្តែតាមសាកសពក្មេងស្រីទាំងពីរអ្នកហ្នឹងគឺក្មេងបងហ្នឹងគឺត្រូវស្លាប់ដោយគេកាច់បំបាក់ដៃបំបាក់ជើងហើយក្បាលវាយទៀតហើយក្មេងប្អូនហ្នឹងត្រូវគេកាច់បំបាក់កសម្លាប់ញាត់ចូលក្នុងទូកាអាក្នុងកាសកាងហើយបិទណាលោកគ្រូហើយបន្ទាប់ពីខាងលើគេប្រហើមអញ្ចឹងមកគេចេញចសារព័ត៌មានមកឃើញមានប្រជាពលរដ្ឋនៅក្នុង Facebook ហ្នឹងគឺគាត់ share ថាសូមឲ្យមានការកាត់ទោសប្រហារជីវិតស្នាអីគ្រប់កន្លែងអញ្ចឹងហើយលោកគ្រូហើយគាត់ចង់សួរលោកគ្រូថាសម្រាប់លោកគ្រូគាត់មិនដែរលោកសំបីតា comment ក៏មានដែរលោកគ្រូនេះលោកគ្រូពីបងសវណ្ណរិនដែលគាត់តេតងមកគាត់ comment មកគាត់សួរថាសួរលោកគ្រូសប្តាហ៍ថ្ងៃហ្នឹងមានអ្នកបោះសារខ្លីៗស្នាសូមឲ្យសម្ដេចហ្នឹងគឺបង្កើតច្បាប់មួយគឺជន់ល្មើសដែររំលោភសម្លាប់គឺត្រូវប្រហារជីវិតវិញមកសម្ដេចអត់មានសិទ្ធិទៅធ្វើអីអញ្ចឹងបាននេះរដ្ឋសភាមិនមានសិទ្ធិអ្នកចេញច្បាប់សម្ដេចអត់មានបានថាស្រុកខ្មែរយើងដែលសម្ដេចឬមួយរដ្ឋសភាគេអត់ចេញច្បាប់ឲ្យប្រហារជីវិតមកពីព្រោះយើងមានដំបៅដំបៅរបស់យើងគឺសម្លាប់មនុស្សឆោឆោយកប៉ុលពតចា៎ដូច្នេះវានឹងពាក់ព័ន្ធជាមួយនឹងគេឈ្មោះរបស់ប្រទេសយើងទៅទូទាំងប្រទេសនៅក្នុងប្រទេសខ្លះប្រទេសថៃប្រទេសអាមេរិកអីហ្នឹងវាមានទោសប្រហារជីវិតតែស្រុកខ្មែរយើងវាអត់មានហ្នឹងគឺគេមើលឃើញអាភាពរួមធំរបស់សង្គមរបស់ប្រទេសជាតិយើងទេណាប្រហារជីវិតឬចាប់គុកមួយជីវិតក៏វាអត់ខុសគ្នាប្រហែលអាចចាប់គុកមួយជីវិតដូចជាវាហ្នឹងហើយវាវាវេទនាវាវេទនាជាងចាហើយនឹងការពៀកគេឈ្មោះរបស់យើងដូច្នេះតែអត់គ្រប់តរទៅប្រហារជីវិតទេចាំបើទោះដាក់មួយជីវិតដាក់មួយជីវិតអានឹងសិតដាក់មួយជីវិតខ្ញុំគ្រប់តរអានឹងសិតដាក់មួយជីវិតចាលោកគ្រូសុំមួយពីខាងប្រិមម្នាក់ស្ដាប់ ABC បងផាន់សរឿងហ្នឹងក៏ចង់សួរលោកគ្រូថាព្រោះឥឡូវនេះមានប្រទេសមួយធ្លាប់តែចាយលុយអាមេរិកអីចឹងលោកគ្រូឲ្យស្រាប់តែប្រហែលថ្ងៃមុននេះគឺបានប្រកាសឈប់ចាយលុយដុល្លារលោកគ្រូមានដឹងមូលហេតុអីអត់ប្រទេសអីគេប្រទេសមួយអត់ដឹងគាត់បានបញ្ជាក់ថាប្រទេសណាទៀតវាអត់អាចធ្វើអញ្ចឹងបានទេវាអត់អាចទេចាយលុយលុយណាវាធ្វើអត់កើតទេធ្វើអត់កើតទេបើធ្វើកើតស្រុកខ្មែរយើងធ្វើបាត់ហើយស្រុកខ្មែរយើងកៀងកន្លែងហ្នឹងកៀងកន្លែងយើងធ្វើអត់កើតចាយលុយបើទៅមួយមួយទៅបានបបិនយួនចូលមកតិចទៀតមានយួនចូលមកហ្នឹងបើយកផ្ដាច់ដុល្លារអាមេរិកបានចាចាយលុយវៀតណាមដល់ធ្វើមិនឥឡូវចង់ឥឡូវយើងចង់ទៅទិញអីអាចង់ទិញជាសិតនេះមកកញ្ចប់10ដុល្លារមកអាហ្នឹង10ដុល្លារមែនចាយ10ដុល្លារចាយលុយដុល្លារចាយខ្មែរវិញទាំងឥឡូវចង់ទិញជាសិត10ដុល្លារមកដល់ណែម៉ាត ABC ទិញអាហ្នឹងហើយដល់លុយមក10ដុល្លារទេអត់ទទួលទេហើយគេមកគេទៅធនាគារបើឡើងទៅធនាគារទៅដូរលុយពីធនាគារយកលុយខ្មែរមកបកមក ABC មករាប់នៅយាយអាឡូខ្មែរហាងឆេងមួយថ្ងៃហ្នឹង4000ណាហីអត់បានទេ4100ទេខ្ញុំយកពីធានាមក4200ចាចាអាហ្នឹងរឿងអាចឆ្កែទូចមួយប៉ះវាមិនមែនបាត់ហ្នឹងវារឿងបោវាចិត្តរញ៉េរញ៉ាច្រើនណាមិនងាយពិបាកណាប៉ុន្តែវាទៅម្ដងតិចប៉ះជាបានបាទ
ចាហ្នឹងឯងសំបន្ថែមពីខាងប្រិមត្តរបស់យើងដែរកញ្ញាលំយ៉ងអានមកញ៉ើប្រាប់ថាមានប្រទេសមួយដែលឈប់ចាយលុយពីខាងសហរដ្ឋអាមេរិកក៏ប្រាប់ថាឃើញ account Facebook របស់លោកពូខៀវកញ្ញារិទ្ធផុសហ្នឹងចាអីទៅទៀតយកខាងគាត់យកមកអានមើលហ្នឹងឯងហើយនឹងសុំមួយទៀតលោកគ្រូពីខាងប្រិមត្តរបស់យើងក៏ថាកូនខ្ញុំយំមិនបាត់ទេព្រោះអត់មានតដោះកោសាបសិស្សសាលា ABC អញ្ចឹងលោកគ្រូជួយមិត្តភក្តិទៅតោះសុំសុំទោសផងណាបងប្អូនសុំទោសវាដាច់វាខូចម៉ាស៊ីនណាខូចម៉ាស៊ីនមែនតើហើយនឹងណាយើងក៏ឆក់ឱកាសយកណាប្រេងធនធានយកមកលក់ចំនួនវិញដែរណាសុំទោសមែនតើយើងដូចជាដល់អញ្ចឹងវាពិបាកម្ដងទៀតណាក្មេងមួយឆ្នាំឈប់បោដោះគោទៅចាណាឈប់បោអាបំអានេះបោអាបើនេះឈប់ទៅចូលចូលហ្នឹងណាចាបាទអត់ទេចង់បោដោះម៉ែក៏ដែរបោគេឲ្យបោមួយឆ្នាំក៏ឲ្យហួរមួយឆ្នាំចាឲ្យមកញ៉ាំទឹកបោញ៉ាំចេកដំបាញ៉ាំណែបងមន់ស្រែទៅណាបងប្អូនចាបន្លែគ្រប់គ្រឿងមួយឆ្នាំធំហ្នឹងញ៉ាំបន្លែញ៉ាំអីចានេះគូវាឲ្យបោដោះ2ឆ្នាំហ្នឹងកូនគូមួយឆ្នាំ2ឆ្នាំវាទៅស៊ីស្មៅហើយទៅគូចាតែមនុស្សយើងប្រកាច់តែញ៉ាំទៅដោះគូអាមេរិកមួយជីវិតចាហើយបាញ់ញ៉ាំដោះរបស់ម៉ែវាផងញ៉ាំដោះរបស់ម៉ែគោសុំទោសណាអត់ប្រឆាំងទេអ្នកណាញ៉ាំទឹកដោះគោប៉ុន្តែទឹកដោះគោវាគួរតែគោដែលស៊ីស្មៅចាមិនមែនគោធម្មជាតិចាក់ថ្នាំស៊ីស្មៅស៊ីកន្ទក់ស៊ីដាំជែករបស់យើងនេះហ្នឹងចាដោយសារសិក្សាទៅវាឃើញថាវាអត់ត្រូវហើយក៏សិក្សាចោះជ្រៅបងប្អូនមើល YouTube គូក៏ខ្លួនឯងនឹងដឹងមិនញ៉ាំចាញ់និយាយម្នាក់ឯងបានអត់នឹងដឹងថាគោសាអាដោះគោរកដោះគោបាសៅរត់ដាក់ពើពលដោះគោដែលវាស៊ីទៅអាចំណី GMO នេះវាប៉ះពលចាតែបើសិនណាយើងញ៉ាំគោខ្លួនឯងសម្បាច់យកដោះគោយកបឲ្យគោញ៉ាំអានឹងពិសេសលេខ1មកអានឹងញ៉ាំបានមួយជីវិតចាតែសំខាន់ធ្វើបានអត់វាអត់បានណាវាអត់អាមនុស្សវាច្រើនពេកអញ្ចឹងទៅចាំបាច់ត្រូវតែរើបំរះខ្លួនមកញ៉ាំទឹកដោះគោធនជាតិវិញចាដល់ខ្ញុំបានព្យាយាមស្វាក់ស្វែងរកមកដើម្បីមកជម្រាបជូនអ្នកណាដែលអត់មានដកគោសាសនាបើអត់ទាន់មានតែដកគោធនជាតិគ្រប់គ្រាន់ទៅទិញលេខតាសយជេលេខតាសយបួសដែលអត់ដាក់ស្ករបងប្អូនកុំប៉ះបាល់ស្ករយើងញ៉ាំតែបាយជាតិស្ករវាលើសរាប់ម៉ឺនដងក្នុងខ្លួនប្រាណយើងទៅហើយមួយថ្ងៃសរីរាង្គកាយរបស់យើងត្រូវការស្ករត្រឹមតែកន្លះស្លាបព្រាកាហ្វេតែប៉ុណ្ណោះគឺប៉ុណ្ណេះចាតែក៏មើលទីមួយដែលវាត្រូវការតែអ្នកខ្លះញ៉ាំបងមួយចានអីសុភីស្ករវិញលឹកមកសុភីវិញហ្នឹងមកចំណាយតូចហ្នឹងចំណាយតូចនៅបាយនៅអីទៀតតែទឹកកូកាកូឡាមួយកំប៉ុងស្ករស8ស្លាបព្រាទឹកអូអេជីទុកអូឈីតែយើងគិតថាសើផ្អែមអស់នឹងគឺ15សប្រិយច្រើនជាងហើយពេញតែរៀងវាច្រើនជាងដោយសារតែវាល្វីងដូចដាក់មិនឲ្យវាឆ្ងាញ់ចាដាក់មិនឲ្យហែងឆ្ងាញ់ឲ្យតែញអញទៀតចឹងឯងងាប់ទៅណាតែអញបានលុយសួរថាមិនបានធ្វើអញ្ចឹងអញរៀនមកអញ្ចឹងចាហើយចាស់ពួកយើងភ្លើដល់ណាទៀតភ្លើដល់ណាទៀតបដិវត្តខ្លួនឯងការពារខ្លួនឯងធ្វើដុកទ័រដល់ខ្លួនឯងចាជប់ឲ្យគេបោកយើងតទៅទៀតយើងជួយខ្លួនឯងបានអត់មានដុកទ័រណាមកជួយយើងហាត់ប្រាណបានទេបើយើងមិនព្រមហាត់ប្រាណខ្លួនឯងចាហាត់ប្រាណដែរអាពួកដុកទ័រនឹងវាបោកទៅហាត់បណ្ដងពីរបងរត់ឲ្យតង្ហក់ងាប់អីអស់ហ្នឹងអាអ្នកអាពួកអ្នកលេងកីឡាអស់ហ្នឹងដែលល្បីដែលវាលេងកីឡាប្រហូតចឹងងាប់ហ្នឹងមិនបាច់ទេបងប្អូនគាត់តែកន្លោះដៃកន្លោះជើងមួយថ្ងៃមួយម្ដង20នាទីពីរបីដងក្នុងមួយថ្ងៃចាឲ្យខ្លួនប្រាណនេះមានចលនាទៅចាតែប៉ុន្តែបើបងប្អូនចង់សម្រក់ចកេះសម្រក់ក្បាលពោះវាមានវិធីសម្រក់ផ្សេងផ្សេងអានឹងប្រហែលបន្តិចប៉ុន្តែបើបងប្អូនចង់ស្អាតវាត្រូវតែស៊ីសងគ្នាអញ្ចឹងចាណាដាំពេលព្រឹករឿងសុខភាពឲ្យដឹងម្ដងទៀតថាបើចង់សម្រក់ទៅងន់ឈប់ញ៉ាំបាយឈ
ុកញ៉ាំស្ករតាមមួយខែទេបងប្អូនតែបងប្អូនមានសិទ្ធញ៉ាំសាច់បានស្លីមស្លែនសាច់ដែលបងប្អូនញ៉ាំឬសាច់ណាដែលវាអត់ឲ្យកូនបៅដោះសាច់មាន់សាច់ទាសាច់ថៃសាច់ថៃអឺតុងជលែនពោះបានដូចគ្នាអូយចែឲ្យខ្មោចបាយដោះចែសុំសម្រាប់មិនឆើនចាំសួរវាក់ខហ្នឹងអាគាត់ញ៉ឹងសុំបែអនុញ្ញាតសម្រាប់ឲ្យប្រិមត្តចូលរួមថ្ងៃហ្នឹងច្រើនមែនតើរកការខមមិនអេផ្សេងផ្សេងប្រិមត្តអាចខមមិននៅក្នុងការ live បានណាគឺ live ភេកចាអេពីម៉ោង6រហូតដល់ម៉ោង9ហើយញ៉ឹងមានលេខចូលរួមតើតោះមកចូលរួមតាមរយៈទូរស័ព្ទក៏បានចែលេខទូរស័ព្ទគឺ010 2310 12 2310 70 2310 1830 2310 1830ប្រិមត្តស្ដាប់ AVC គឺមានភ័យដសម្រាប់អ្នកដែលគាត់ចូលចិត្តឆាជាអំពងដែលគេចឥតផប់អញ្ចឹងគាត់តែញ៉ាំផេងដងឆាតែផេកលោកគ្រូអាចារ្យអេចាយើងឡាយរាល់ថ្ងៃតែម្ដងហើយរកកម្មខមមិនឬក៏មតិយោបល់អីផ្សេងផ្សេងហ្នឹងគឺប្រហែលអ្នកស្ដាប់ ABC អាចចូលខមមិនក្នុងការឡាយបានព្រោះវគ្គមុនហ្នឹងគឺមានប្រហែលអ្នកស្ដាប់ ABC គាត់ចូលរួមច្រើនណោះចាភ្លុកទឹកភ្លុកដីហ្មងឥឡូវយើងយកខមមិនគាត់ចូលរួមមកកុំឲ្យគាត់អន់ចិត្តចាចាចាមនេះចាស់យើងពីប៉ះប្រហែលខែមុនណោះអឺប្តីគាត់ស្លាប់ពីខែក្រោយគាត់ស្លាប់តាមវាច្រើនប្តីពុនឆ្លាញ់គ្នាបាក់ទៅហ្មងចាគឺបើកាលណាយើងអត់រីឡាក់យើង stress ពពេលវេលានឹក lonely កំសត់ម្នាក់ឯងវា stress ហ្នឹងប្រិមត្តអើយ stress អឺពេលប្រាប់ថាជំងឺទាំងអស់ចិត្តរបស់យើង50ចាបើ50អត់ព្រមចុះចាញ់អាចជំងឺពេទ្យប្រកាស50វាអត់អីដែរវាជួយបានក៏ពេលដែល stress បងប្អូនគាត់ណាធ្វើចេះចាយសុំបងមកនេះបាទធ្វើចឹងនឹងគេធ្វើចឹងមកធ្វើតែតែលោកពេក10នាទីក្រោយឡើងវាចាប់ដើមរំសាយមកខ្ញុំខ្លះយើងមិនដឹងស្រស់ស្រាយជាងមុនមិនមែនតែនឹងប្រិមត្តចាយពិសោធន៍មើលមកមួយឆ្នាំហើយវាចឹងមែនដល់យើងធ្វើចឹងធ្វើធ្វើអារម្មណ៍ល្អហ្នឹងអារម្មណ៍ល្អអារម្មណ៍ល្អធ្វើចឹងយូរយូរទៅយូរយូរទៅយើងលើកពោះមកលើកលើកពោះមកផាត់ផាត់ផាត់ដៃចឹងទៅតែដបងបាច់ដល់ថ្នាក់នេះដបងយើងតិចតិចសិនយូរទៅទៅខ្លួនឯងមកការហាត់ប្រាណនឹងមិនក៏បើវា stress ចាហាត់ប្រាណក៏មិន stress ហាត់ណាក៏ឲ្យធ្វើចេះធ្វើនឹងអត់ stress ធ្វើទៅដល់មកវិញព្រមិតមែនតើវានិយាយស្រួលសម្រាប់សុខភាពមែនតើយើងនាំគ្នាធ្វើទៅនៅកន្លែងធ្វើការក៏ដល់កន្លែងអង្គុយធ្វើរបស់ប៉ណ្ណឹងបញ្ញាណាថាមកវិញក្រោយប៉ះគេដល់យូរយូរទៅលើកចាំងម្ដងលើកឲ្យខ្ពស់ឬមួយឲ្យតោផុតចាំមកឲ្យផុតខ្លាំងទៅក្រោយមកហើយចាំដាក់មកវិញអត់តែលោកគ្រូយូរយូរទៅជក់ដៃខ្លួនឯងជក់ដៃជក់ដៃឲ្យធ្វើដល់ខ្លួនឯងជក់ដៃខ្លួនឯងនេះគឺសុខភាពដែលរបស់ងាយងាយដោយមិនបាច់ចាំប្រើថ្នាំពេទ្យតោះចាហ្នឹងហើយលោកគ្រូសុំខាងអញឆ្ងល់ចាស់ដូចតែគ្នាសោះហ្នឹងលេតហ្នឹងហើយប្រហែលបើយើងគាត់ខមមិនចូលរួមចម្រោះហ្មងលោកគ្រូឥឡូវសូមអានពីខាងប្អូនឈ្មោះថារូស៊ីប្លែកមួយសិនក៏បែរថាលោកគ្រូខ្ញុំអាយុ17ឆ្នាំខ្ញុំញ៉ាំទឹកនំមួយបាន6ថ្ងៃហើយយេអូយ18ឆ្នាំសោះហ្នឹងរយមែនតើក្លាហានមែនតើកូនក្លាហានមែនតើហ្នឹងហើយរបស់ល្អដែលយើងចោលទេរាល់ថ្ងៃចាហើយក៏បែរថាញ៉ាំបាន6ថ្ងៃហើយមានអារម្មណ៍ថាផ្លែច្រើនសំបីតាមុខពីមុនដែលធ្លាប់មានមុនឥឡូវក៏ស្អកដែរលៀមមុខបានល្អលៀមមុខបានមួយទៀតសំខាន់មួយទៀតសំខាន់ខ្ញុំចេះចាតើវារឿងពិតវិជាសាស្ត្រគេពិសោធន៍បានមើលទឹកស្ពើមទៅយកពីណាមកអូធ្លាប់លើកគេញ៉ៃគាត់តែធ្លាប់លើកគេញ៉ៃតែគាត់កាត់មុនកាត់អីហ្នឹងខ្ញុំលៀមមុខបានអីហ្នឹងមកលៀមមុខទឹកស្ពើមលៀមមុខក៏បានផឹកចូលដែរក៏បានអូនេះគេញ៉ៃឆឹងដែរបងមនិតបាក់អីនេះបងថាឲ្យមកកោកអូយមកតឡងវាធ្វើអីណាមកតឡងវាធ្វើបាក់ទៅបាយលៀមទៅបាក់មិនដែរក៏ញ៉ៃចាបានមកតម្រងនេះចូលមកចូលមកបាយលៀមផៃផៃជីតេបធីតាតឡងឲ្យបងថាខ្ញុំមិនអាចទទួលយកបានទេណាតេបធីតាក៏ខ្ញុំមិនលៀមដែរទឹកនោមរបស់យើងដោះរបស់ប្រពន្ធយើងដែលមានកូនសុំប្រពន្ធបើកខ្លះខ្លះទៅចាបើកមែនតើមិនមែនបើកគិតតែពីរឿងឈួឈួទេណាអូចាប់ដល់ម៉មមិនតន់ពេលឆ្លងទៅខ្លះដោះច្រើនចាដោះច្រើនមានតែវិហារចោលវិហារចោលហ្នឹងណាហ្នឹងក៏វិហារចោលអារបស់ប្តីហ្នឹងក៏វិហារចោលដែរមើលវាមានប្រយោជន៍ទាំងអស់នេះនេះយើងការពារសັບរូបបែបយ៉ាងណាដើម្បីជៀសវាងពីឆ្នាំ8ដែលវាសម្រាប់យើង
យកចាំដាក់មកមកទៀតមកអរគុណលោកគ្រូសុំការចូលរួមពីខាងប្រិមិត្តមួយទៀតគាត់ចង់សួរលោកគ្រូតិចព្រោះគាត់ថាគាត់អាសាថប់នឹងហើមគាត់ចង់ដឹងថាអាការៈហ្នឹងវាពាក់ព័ន្ធនឹងជំងឺអីគេវិញហ្នឹងហើយវាពាក់ព័ន្ធជំងឺផ្លូវដង្ហើមណាតែឲ្យពេទ្យបច្ចុប្បន្នគេត្រួតមើលឲ្យដឹងថាវាស្អីពេទ្យបច្ចុប្បន្នសំខាន់អីដែលកាលឡើងបច្ចុប្បន្នអីដែលវាអសន្នអសន្នចាំបាច់ទៅរកពេទ្យបច្ចុប្បន្នប៉ុន្តែបើយើងឈឺរបៀបរ៉ាំរ៉ៃពាក់ព័ន្ធជំងឺរ៉ាំរ៉ៃគឺយើងយកអាហារធម្មជាតិបំបត្តិណាពីបន្លែផ្លែឈើអីអស់ហ្នឹងគឺជាថ្នាំមកចាលោកគ្រូសុំការចូលរួមមួយទៀតពីខាងប្រិមិត្តស្ដាប់ ABC បងគីមយីចាគាត់ចូលរួមរឿងលឹកដែលលោកគ្រូនិយាយថាអត់ឲ្យមានការសម្លាប់បហាជីវិតអីចឹងហ៎គាត់ថាអយុត្តិធម៌ណាស់សម្រាប់ការស្លាប់បាយជាយកឃាតករមកដាក់គុកមិនសមទេយ៉ាប់ណាស់ចឹងបានវាបានដៃគ្រប់គ្នាអត់បានដៃទេបងប្អូននេះជាប់គុកបានដឹងថាវាវេទនាជាងស្លាប់តែអ្នកអត់ឡប់ជាប់គុកគេមកឡប់ជាប់គុកជាប់គុកមកហើយដល់ស្លាប់ទៅល្អជាជាងអត់ឡងជាប់គុកទេចាហ្នឹងហើយលោកគ្រូសុំតិចនេះពីខាងប្រិមិត្តបងយើងអ្នកមីងលេខ3017 79ឡងទៀតឡងទៀតทําไมทําไมสมติงมันสิคะอะได้ได้นี่ทําไมอ่ะจังประมาณก็ใหญ่พอมีนั่นไงก็แตะต้องมาจะร่วมติงหมายยังใหญ่เรื่องทั้งนมก็ว่าถ้าสู้ ABC ทําไงกูแต่ยําประมาณดอกประมาณดอกก็บ้านอดไปจ้าខ្ញុំថាเนี่ยมิ่งก็โลថាเนี่ยมิ่งตอนซ้อมจังคําหัดខ្លួនឯងแต่ไปปรักให้ไปละเอียดบ้านนี่ก็ถ้าគ្មានតែមិនตอนซ้อมไอ้นมประมาณดอกผัดกันนังดองจ้าก็ថាមួយថ្ងៃជុំការนมประดองให้ก็ថាអើពេលដែលញ៉ាំទៅគេថាវាក្តៅអ៊ុនអ៊ុនហើយវាដូចឆ្ងុយឆ្ងុយចាញ៉ាំទៀតឆ្ងុយឆ្ងុយគាត់ថាស្រួលញ៉ាំទៀងស្លឹកស្លឹកໄຂទៀតហ៎ចាគាត់ថាស្រួលញ៉ាំខ្ញុំឲ្យចូលហ្នឹងខ្ញុំបានចាអេក៏ញ៉ាំទឹកនឹងខ្លួនឯងផលដែលញ៉ាំទឹកនឹងខ្លួនឯងវាមិនមែនដើម្បីសុខភាពទេតែវាពិបាកត្រង់ថាគឺព្យាយាមតស៊ូមករឿងថាយើងអត់ចង់ឃើញបងប្អូនយើងចោះឡានជាផ្លូវឯងទៅបាញ់បាញ់នោមហ្នឹងមើលគេមើលវាខ្វាក់ទៅគាត់ចាំមកគេនឹងអាចយកបាញ់នោមកចាយដូច្នេះការដោះស្រាយដូចគឺយកទឹកយកអ្នកដបទឹកនឹងនោមដាក់នោមទឹកនោមឲ្យផឹកយកមកចា៎ផឹកយកមកដើម្បីបរិស្ថានតែទឹកនោមដែលល្អបំផុតគួរទុកឲ្យបានយូរអានេះល្អណាមិននោមឲ្យផឹកព្រាមឯណាចាដូចលពូគាត់ព្រាមញ៉ាំមកចាហ្នឹងហើយត្រូវណាអូខេបាទណាលោកគ្រូនេះសុំខមមិនបន្តទៀតពីខាងព្រះម្នាក់ស្ដាប់បើយើងតែគាត់ចូលមកសួរនេះពីខាងបងគឹមយីនេះគាត់ថាអយុត្តិធម៌ណាសម្រាប់អ្នកស្លាប់ហើយអូយហើយគៀកគប់អមនិតហើយនេះលោកគ្រូសុំចូលរួមមួយទៀតពីខាងប្រិមម្នាក់ស្ដាប់បើយើងគាត់សុំចូលរួមតាក់តងមួយករណីមលោមនឹងណាគាត់ថាបើស្នាប់គាត់ទៅបរិហារជីវិតវារៀងសាហាវពេកដូចលោកគ្រូនិយាយចឹងគាត់គ្រប់ត្រតែគាត់ថាឲ្យអីគេប៉ដាក់កលះងឹតគ្រាវប៉គ្រាវគ្រាវណាស់ឯងគាត់ថាអញ្ចឹងហ្មងហើយដាក់គុកគ្រាវទៅអាមេរិកទៀតណាវាថាសិតមនុស្សនេះអូយសិតកែតែរំលោភយើងតថ្លៃអញ្ចឹងវិញទៅអីប្រិមម្នាក់ស្ដាប់ជាទីគោរពយើងតថ្លៃអញ្ចឹងវិញទៅអីចាតថ្លៃធ្វើមិនចាប់ឃាតករឲ្យបានទៅអីព្រោះភាគច្រើនយើងចាប់អត់បានណាយើងធ្វើមិនយើងរុញឲ្យសមត្ថកិច្ចរបស់ចាប់ឃាតករនឹងដោយវិធីណាក៏ដោយឲ្យចាប់ឲ្យបានដោយមានបច្ច័យផ្សេងផ្សេងបច្ច័យផ្សេងផ្សេងគឺអីអាយអាប៉លីទៅចាប់អាម៉ៃអាបើវាវាត្រូវទៅសើបទៅអង្កេតទៅអីហ្នឹងចាវាត្រូវប្រើសាំងម៉ូតូវាអត់លើចាក់សាំងអីអញ្ចឹងចឹងលើទៅហើយណាខាន់ណាខាងសម្ដេចក្រសួងមហាផ្ទៃជួយវិតាពិចារណាកន្លែងហ្នឹងផងប៉លីដែលគេធ្វើការគេសើបអង្កេតអីហ្នឹងគេត្រូវប្រើអីផ្ទាល់ខ្លួនគេណាវាដែលខាងរដ្ឋអត់រវល់ពីរឿងហ្នឹងណាចាតែធ្វើបេសកកម្មខាងក្រៅហ្នឹងវាត្រូវតែមានស្អីវាមិនមែនសំរុំជាមួយនឹងអីដែលធ្វើឲ្យគេតស៊ូជាមួយនឹងអាក្តីមួយៗហ្នឹងដែរឬទេអូម៉ាថាឥឡូវនេះឬសូថាអាគិតកោនេះវារត់ទៅបាយបាត់ហើយចាអឺរស់ដាក់ដៃគ្នាតាក់តោតោវាតាក់តោនេះបុកប្លុកនេះបាច់បាក់ឡានដេញតាមវាទៅទុកទុកទុកអីចឹងចឹងអស់ហ្នឹងវាប្រើលុយហ៎ហើយបលិះខ្លះអត់លុយហ្នឹងបលិះល្អល្អខ្លះអត់លុយហ្នឹងទេចាអឺហ្នឹងតោះ
ចាលោកគ្រូសុំមួយទៀតចាប់ពីខាងប្រិមនិស្សិត ABC ដល់គ្រូគាត់ចូលដើមកម្មវិធីពាក់ព័ន្ធទៅនឹងឈ្មោះអីចឹងកុំឲ្យដាក់វែងវែងពេកអីហ៎ចាបងប្រាប់គាត់ថាចេះសំនួរបងឈ្មោះថារ៉ាន់សុជាគាត់ថាសំនួរល្អខ្ញុំកំពុងតែចង់សួរដែរព្រោះថាគាត់ទៅលេងកំសាន្តម្ដងអីគឺគាត់មិនដែរបានមើលឈ្មោះទេព្រោះគាត់ជីផប់រហូតចាហើយនឹងមួយទៀតបងសម្បូរសេងគាត់ថាខ្លីឲ្យខ្លឹមឲ្យខ្លាំងចាចាហើយលោកគ្រូសុំមួយទៀតមុននឹងដែលមានប្រិមនិស្សិតដែរបើយើងគាត់ចូលមកគាត់សួរថាមានប្រទេសមួយចំនួនដែរធៀបប្រកាសថាឈប់ប្រើលុយដុល្លារហ៎គាត់ប្រាប់ហើយគឺខាងរបាយអង្គភាពកញ្ញរិទ្ធចាហ្នឹងហើយគឺមិញ CK ចូលទៅមើលហ្នឹងគឺមានដូចជាប្រទេសរុស្ស៊ីអរ៉ង់និងទូគីដែលសិតតែជាប្រទេសដែលរងតន្តកម្មផ្នែកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគេអត់មានប្រើលុយដុល្លារឯណាអត់លោកគ្រូនេះបើប្រទេសបើយើងតាមការលុយដុល្លារទេអ្នកដែលប្រើលុយដុល្លារមានតែខ្មែរយើងទេមានតែខ្មែរដូចជាមានតែខ្មែរហ្នឹងប្រើលុយដុល្លារចាដាក់ថាគេមិនប្រើដែរគេដាក់ថាបើយោងតាមការលើកឡើងរបស់លោកទេសាភិបាលធនាគារកណ្ដាលអរ៉ង់បានឲ្យដឹងថាដោយសារតែប្រទេសមួយចំនួនដូចជារុស្ស៊ីអរ៉ង់និងទូគីច្រឡំគ្នាអញ្ចឹងហ្នឹងហើយតោះតែមិនចឹងខ្ញុំអានអស់ហ្មងលោកគ្រូសិតតែជាប្រទេសដែលរងតន្តកម្មផ្នែកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដូចនេះហើយពួកប្រទេសទាំងនេះបានត្រៀមធ្វើរឿងមួយតបវិញគឺដោយផ្អែកទៅលើហេតុផលនេះប្រទេសទាំង3មានបានបង្ហាញពីគម្រោងឈប់ប្រើប្រាស់ដុល្លារនៅក្នុងការជួញដូរពាណិជ្ជកម្មជាត្រីភាគីដោយចំនួនមកវិញនៅការចាយវាយជារូបិយប័ណ្ណជាតិវិញម្ដងនេះក្នុងអាខោរបស់អង្គភាពគេហ្នឹងញូលោកគ្រូប្រិមត្តគឺជាវាខុសគ្នាច្រឡំហើយវាកត់រៃខុសគ្នាអាទី1គឺប្រើលុយដុល្លារក្នុងប្រទេសនេះចាចាលោកគ្រូចាតែនេះគឺតែគេនិយាយនេះមិនមែនទេយើងនិយាយរួចពីម្សិលមិញពាក់ព័ន្ធជាមួយនឹងអាធនាគារ IMF ហើយនិងធនាគារ World Bank អាធនាគារអស់ចង់លក់ដូរចង់ទិញអីយើងទិញអំបិលពីយើងទិញអំបិលពីណាមកពីហេម៉ាឡៃប្រទេសអីគេប៉ាគីស្ថានយើងទិញអំបិលហេម៉ាឡៃពីប៉ាគីស្ថានមកយកលុយខ្មែរទៅទិញបានអត់អត់ចាវាអត់ដឹងទេអត់ស្គាល់ទេដូចជាចាំបាច់យកលុយខ្មែរយកទៅដុលលុយអាអូដុល្លារហ្នឹងដើម្បីទៅទិញអំបិលរបស់វាព្រមថាអាប្រទេសនេះវាស្គាល់តែមានតែទួស្គាល់តែលុយដុល្លារទេយកឡានេះអញ្ចឹងបានថាអាមេរិកវាបានវាខ្លាចដោយមានអំណាចដោយសារយើងជឿ credit របស់វាប្រើតែលុយវាគប់ទូទាំងពិភពលោកបើអត់លុយដុល្លារវាអត់យកចាចង់តែប្រើលុយបានក៏វាអត់យកចង់ប្រើលុយយន់ក៏វាអត់យកដែរទៅយន់ហ្នឹងគឺចិននឹងព្យាយាមសាងលុយរបស់ខ្លួនឲ្យពិភពលោកទទួលស្គាល់ដោយសារការបង្កើតអធនីគាIIL អីហ៎អីគេមិញមកលោកគ្រូថា IMS ហ៎ IMS បក EU ណាអា World Bank របស់អាមេរិកADB របស់ជប៉ុនចាពួកអានឹងវារួមគ្នានឹងសាងធនីគាលុយដុល្លារមកដើម្បីពិភពដុល្លារ1 2 3ទៅចិនព្យាយាមសាងថាមិនក៏មិនប្រើលុយយន់ធ្វើជាលុយដើម្បីលក់ទិញដូរបិលប្រហុកទិញដូរអីពីប៉ាគីស្ថានពីអីអស់ហ្នឹងតែយើងនិយាយពីម្សិលមិញហ្នឹងអាហ្នឹងគេនិយាយរឿងទេមិនមែនក្នុងប្រទេសប្រើលុយដុល្លារទៅទិញនំមកកោមួយចានហើយតែឯងប្រើលុយដុល្លារទិញទេចាវាខុសច្បាប់មានតែយើងទេដែលថាវាចង់កែគេចង់កែបើវាពិបាកកែគ្មានពីណាធ្វើតាចាំបានមានឡានលក់ថ្នាំមួយនៅកំពង់សោមទេចង់ទិញថ្នាំគាត់តែឯងត្រូវទៅដូរលុយម្សិលណាវាពិបាកប៉ុណ្ណាចាយកលុយខ្មែរអឺវាមិនមែនអត់ប្រមយកលុយខ្មែរទេលោកដាក់ច្បាប់ចេញមកណាតែចាំវងការឌីឆាត្រូវប្រើលុយខ្មែរយើងនាំសារទៅប្រឡងពាក់មីត្រូវយកលុយដុល្លារយកដុលលុយខ្មែរអញ្ចឹងគេអត់យកឯណាចាគេទទួលតែឯកជននេះគឺបង្ខំអត់បានបង្ខំឯកជនអត់បានព្រោះឯកជនអត់ទទួលលុយឆ្នាំពេទ្យហាងលក់ឆ្នាំនៅកំពង់សោមនឹងសួរថាវាបាត់ម៉ួយប្រមាណប៉ុន្តែគាត់សុកចិត្តបាត់ដើម្បីឧត្តមគតិរបស់គាត់ហើយទាំងអស់គ្នាមានឧត្តមគតិអញ្ចឹងអត់ទេវាអត់អញ្ចឹងវាតោរួយមានមិនងាយវាពិបាកដែលគេនិយាយពាក់ព័ន្ធជាមួយនឹងហេតុអ្វីបានយើងចង់ទិញអំបិលហិម៉ាឡៃយើងចាំបាច់យកលុយខ្មែរយើងទៅដុលលុយដុល្លារអញ្ចឹងអាដុល្លារហ្នឹងវាឯងគាត់យកกระดาษនេះយកទៅបោះពុំចឹងជាមានរូបអាវ៉ាស៊ីងតោនចេញមកនេះវាខ្លាយទៅជាមានតម្លៃឃើញចាញ់ប្រៀបអាមេរិកកន្លែងហ្នឹងឯងដូចជាសាងឲ្យវាធ្វើបរិហារអំណាចទៅរហូតទៅឬមួយយ៉ាងម៉េចបើអត់មានអីកែប្រែចា
ចាគាត់សុំសម្រាប់ឆ្លងម៉ោងចាលោកគ្រូចាសម្រាប់ឆ្លងម៉ោងគ្រប់តុងជាតិហើយប្រមែនស្រាប់ ABC ដែលថែការហាមបពតសុខភាព ABC គ្រប់មុខផលិតផលហើយភ្ជាប់ជាមួយ under development ប្រទេសអនខ្មែរអីអាក្រមការអភិវឌ្ឍអភិវឌ្ឍអន្តរជាតិជួយលើដើម្បីសាង infrastructure របស់ប្រទេសសាង flow ស្ពានថ្នល់សាងរោងចក្រសាងនេះសាងទឹកសាងអីទាំងអស់ហ្នឹងគឺដើម្បីអភិវឌ្ឍប្រទេសហ្នឹងដោយខ្ចីលុយចិនខ្ចីលុយពីធនាគារហ្នឹងអាធនាគារហ្នឹងគឺវាមិនមែនមានដូចជាឈ្មោះ AIIIL មិនទេធនាគាររបស់ចិនណាធនាគាររបស់មិនតែចិននេះណាពូទីនក៏រួមក្នុងនោះដែរពូទីនច្រើនប្រទេសដើម្បីមកប្លង់ដើម្បីមកទប់ទល់ថាណែបែងចែកអំណាចលុយរបស់អាដុល្លារហ្នឹងមកលុយយួនរបស់ចិនវិញខ្ចីលុយចិនវាត្រូវខ្ចីលុយយួនដូចចឹងតែឯងត្រូវយកលុយយួននេះយកទិញដែកពីចិនទិញស៊ីម៉ង់ពីចិនទិញស្អីស្អីពីចិនគឺចិនបានទាំងអស់ពួកគេជាម្ចាស់លុយតែយើងយកឬយើងមិនយកតែប៉ុណ្្នឹងយើងចង់ជាអតិកោឬចង់ជាអតិភ្លើងលឿនអីអញ្ចឹងចឹងហ្នឹងលើកពីហោឲ្យស្ដាប់អាហ្នឹងគឺប្រពន្ធមួយនឹងលុយដែលនិយាយមិញហ្នឹងមិនមែនខ្មែរយើងប្រើលុយដុល្លារទេវាមានតែសុខយើងនេះដែលប្រើលុយដុល្លារគេអត់ប្រើលុយដុល្លារផងចា៎បើតែខ្មែរយើងនេះអស្ចារ្យណាស់ចា៎អូយើងអត់ទៅសំឡេងសិនទេប្រហែលចូលរួមជួបព្រឹងលុយហ្នឹងហ្មងដែលគាត់តែតង់មកចូលរួមមិញហ្នឹងក៏ប្រហែលថាលុយនិយាយខាងប្រទេសអរ៉ង់ទូគីហេប្រទេសអីគេមួយទៀតដែលក្រុមការងារយើងលើកឡើងមកថាទូគីតែការរឿងសម្រាប់អ្នកនៃកាសែត Washingtonហ្នឹងហ្នឹងឯងទុកជីហ្នឹងឯងក៏ប្រាប់ថាដែលថាគេឈប់ចាយលុយដុល្លារអីទៅក៏ប្រាប់ថាតាមពិតទៅប្រទេសហ្នឹងចេះគឺ3ប្រទេសហ្នឹងគេចាប់ដៃគ្នាអត់ទូទាត់តំណែងទៅដែលគេទិញឬក៏ដោះដូរអីមួយគេអត់ទូទាត់ជាលុយដុល្លារឯងឧទាហរណ៍ថាទូគីទៅទិញអាវ៉ាន់ពីអ៊ីរ៉ង់អញ្ចឹងទូគីអត់យកដុល្លារទៅគឺយកលុយរបស់គេទៅទូទាត់មួយហ្នឹងហ្នឹងហ្នឹងគេស្គាល់គ្នាប្រទេសជិតខាងគ្នាហ្នឹងមកចាយកអរគុណ sponsor នៅក្នុងកម្មវិធីមកនេះសិនប្រិមត្តអរគុណតដល់ម៉ាស៊ីនមិនសុទ្ធគូបេតាសិទ្ធីខាងពេញកម្លាំងជាមួយនឹងការងារធ្ងន់ស្រាលគ្រប់ប្រភេទមានអំពូលភ្លើងខាងមុខជាប្រភេទអំពូលភ្លើង LED ដែលធ្វើឲ្យការងារពេលយប់របស់លោកអ្នកកាន់តែមានសុវត្ថិភាពមានការធានារយៈពេល3ឆ្នាំក្រោយពេលលោកអ្នកទិញយកទៅប្រើប្រាស់ពន្ធមានបន្ថែមលោកអ្នកតតងទៅគូបេតា1820-17747អរគុណតដល់ក្រុមហ៊ុនធានារ៉ាប់រងហ្វតេមានធានារ៉ាប់រងរថយន្តធានារ៉ាប់រងលើការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសមានធានារ៉ាប់រងសុខភាពផងដែរវត្តមានបន្ថែមលោកអ្នកតតងទៅខាងក្រុមហ៊ុនធានារ៉ាប់រងហ្វតេ023-885-077អរគុណតដល់ភេទជ្ជៈកម្មកភេទជ្ជៈស្រមោចក្រហមចាគឺមានសម្បូរតដល់វីតាមីន B6 និង B12 ដែលជួយបំពេញថាមពលភ្លាមភ្លាមដើម្បីលើកអ្នកឈ្នះនៅរោគឧបសគ្គភេទជ្ជៈប៉ូវកម្លាំងស្រមោចក្រហមខ្លាំងដែលមិនធ្លាប់មានមិនត្រឹមតែប៉ុណ្ណោះលោកអ្នកមានឱកាសឈ្នះរង្វាន់ម៉ូតូស៊ូម៉ូ X ចាទូទាស់និងរង្វាន់ជាទឹកប្រាក់ជាច្រើនរង្វាន់ទៀតផងដែរលោកអ្នកអាចរកទិញបាននៅគ្រប់ម៉ាតគ្រប់សាទូទៅនៅទូទាំងប្រទេសកម្ពុជាចាអរគុណបន្តទៀតតែដល់កម្ពុជាភេទជ្ជៈបើកម្លាំងបតាន់ចាប់បតាន់ស្វឹងស្រាក៏ស្វាងងើយកេងក៏ស្វាងហើយហត់អស់កម្លាំងក៏ស្វាងបតាន់ស្វាងហ្មងមានតែបតាន់ឯងបានតែគុណភាពបានតែការឈ្នះរង្វាន់តែតងលេខទូរស័ព្ទ0169619016ណាអរគុណបន្តចាចាអរគុណបន្តអរគុណតដល់ខាងឆ្នាំដល់ថ្មីយកសុតបរានសៀមមកជូឡាគឺជាផលិតផលដែលនាំចូលពីខាងប្រទេសថៃចែកគ្នានិយាយចាសម្រាប់លោកអ្នកដែលគាត់ចង់បានថ្មីសស្អាតជាពិសេសហ្នឹងគឺបំបាក់ក្លិនមាត់ហើយអ្នកដែលគាត់មានបញ្ហារាក់ស៊ីថ្មីឈាមតាមអញ្ចាញថ្មីគឺអាចប្រើប្រាស់មកជូឡាលោកអ្នកតែតងរកទាំងបានក្រុមបណ្ដាទីផ្សារទាំងអស់ទូទាំងប្រទេសលេខទូរស័ព្ទតាក់តង012816671អរគុណដល់ខាងប្រេងម៉ាស៊ីន Texo ឈ្មោះថ្មីថាមពលថ្មីពី Texo ចាតាក់តងលេខទូរស័ព្ទ នៅទីលោកគ្រូចាអង្គរខ្មែរផលិតសិល្អគុណភាពពូជរសជាតិឆ្ងាញ់លោកអ្នកដែលគាត់ទិញចាប់ពី25គីឡូក្រាមឡើងទៅខាងអង្គរខ្មែរផលិតមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះទូទាំងក្រុងភ្នំពេញក្រុងបរសៃនុនិងខេត្តស្វាយរៀងស្រុកគៀនស្វាយផងដែរ012500400ទឹកអូសាឡាទឹករ៉ែធម្មជាតិ100%តាក់ទងរត់ទិញគ្រប់ទីផ្សារទាំងអស់ទូទាំងប្រទេស015984252ចាអរគុណដល់ខាង CDDA Taxi ចាគឺដើម្បីបង្កភាពងាយស្រួលចាឥឡូវនេះគឺ CDDA Taxi ចាមានសេវាកម្មជូនប្រមែនស្រាប់ ABC ទៅប៉ែតនិងជូនពី8មកផ្ទះចាមានការបញ្ចុះតម្លៃ50%ចាទូទាត់តាមមកលុយវិញគឺបើសិនជាយើង
អឺលក្ខណៈថាបានទូទាត់នៅកន្លែងអាចទូទាត់តាមក្រោយក៏បានដែរចាអរគុណអត់មានលេខទូរស័ព្ទចឹងចាលេខទូរស័ព្ទចាគឺ010 25 25 25 010 25 25 25តែអ្នកគេគោមដសសបាយហីចាចាគេសក់កឡោតតិចគេលោកគ្រូវាប្រាប់ខ្ញុំថាចេះអូយអញលើស្គមមើលសក់តសបាយហីចាសក់កឡោតតិចសោះកំឡុងចិត្តកំឡុងចិត្តចាយេគេចេះផ្ដល់កំឡុងចិត្តឲ្យខ្លួនឯងចាតសុំព័ត៌មានមកចាសុំណាគេសុំអរព្រះមេសុំព្រះមេចាសុំពីខាងព្រះមេបើយើងគាត់ចូលរួមបន្តិចសិនលោកគ្រូឃើញខមមិនច្រើនហ្នឹងកាលយើងខមមិនចង់មកអរគុណព្រះមេដែលមើលច្រើនថ្ងៃហ្នឹងហើយក៏សូមជួយចូលរួមផ្លូវផ្លូវតាមមកជួយแชร์ហើយក៏សូមជួយ Subscribe អីផងចាគាត់ Subscribe Subscribe ហ่าកັບប្រែមកវាខ្មែរមិន Subscribe Subscribe អូហាន់ហ៎ហាន់ Subscribe ហាន់លក្រៃចា Subscribe គេ Subscribe ចា Subscribe អីផងចាអរមានន័យថា subscribe ណាអូយនិយាយខ្មែរអញចេះ41ឯងចាអើ share មួយ subscribe ឲ្យផង subscribe ហ្នឹងហើយលោកគ្រូចាហ្នឹងហើយសុំ comment ពីខាងប្រិមិត្តរបស់យើងដែលយើងនិយាយរឿងអ្នករំលោភសម្រាប់ឲ្យសុំឲ្យមានទោសប្រហារជីវិតមានខាងបងប្រុសឈ្មោះថាសុកហេងខុនគាត់ថាចុះបើសិនជាសម្រាប់គេទៅມັນសាហាវពេកទេអីចាហ្នឹងទី1ហើយគាត់សម្រាប់គេចាគាត់ថាមនុស្សបែបហ្នឹងបើយកទៅដាក់គុកទៅខាតតបាយរត់ទៀតចា៎ហ្នឹងហើយធ្វើមិនណោះអូខេដាក់លឿនចា៎លោកនេះសូមខមមិនតបពីខាង Mr. Bang មែនគាត់ជួយខមមិននៅក្នុងការរបស់លោកវេមុនគាត់ថាបើនៅថៃមានលុយដុល្លារឬក៏លុយខ្មែរដែលចង់តែញរបស់គេហ្នឹងគឺត្រូវតែដូរសិនយកតែដូរសិនព្រោះនៅខាងប្រទេសថៃគឺគេចាយតែលុយថៃមកមុខគេលុយសេងសេងគឺគេអត់ចាយទេចា៎ហើយគាត់ស្រួលដែរហើយវាចាយរៀលដាល់មកដល់បាត់ដំបងសៀមរាបទៀតនេះលុយបានចា៎ប្រទេសមានចាយអីចាយលុយនេះខ្មែរយើងទៅចាយស្រុកគេអត់បានអឺមកណាស់សុំមួយទីពីខាងប្រិមិត្តស្ដាប់ឲ្យលពូដល់គាត់ទេមកទូរស័ព្ទគាត់ថាចេះបើសិនជាអាចយើងគួរតែធ្វើដូចប្រទេសគេចឹងដែរបើសិនជាមានការដោះដូរអវ៉ាន់គ្នាអញ្ចឹងណាយើងគួរតែឲ្យគេដូរលុយជាលុយខ្មែរមកទិញលុយយើងវិញចា៎គេនិយាយមកហើយមិនងាយណាមិនងាយពេលគ្រប់ផ្ទះទាំងអស់មានលុយដុល្លារជាប់ខ្លួនដុល្លារសុំចូលទៅស្រុកថៃតិចណាពីមេតបជើងគោកឬមេតបដែលធំជាងគេបងអស់របស់ប្រទេសថៃដែលមានឈ្មោះល្បីរឿងការធ្វើការបដិវត្តហើយនឹងអស់អាទេតង់ចេញណា4ឆ្នាំម្ដង5ឆ្នាំម្ដងនៅប្រទេសថៃការធ្វើបច្ចុប្បន្នមេតបថ្មីឈ្មោះថាអភិរក្សកុងសំផុងជាកូនរបស់អតីតមេតបចាស់ដែលមេបដិវត្តយុគព្រឹទ្ធសភាថ្មីនេះគេដាក់ឈ្មោះអញ្ចឹងណាចា៎អឺហើយឡើងមកធ្វើមេតបដល់តាឡើងមកធ្វើមេតបអ្នកកសាព័ត៌មានសួរថាមានការបដិវត្តទៀតអត់ពីថ្ងៃនឹងទៅចាក់ខ្លាចខ្លាចបដិវត្តដឹកខ្លាចសួរធំៗអញ្ចឹងមិននឹកស្មានគាត់ឆ្លើយថាបើអត់ជ្រួលច្របល់អត់មានការបដិវត្តទេស្មើនឹងមានការជ្រួលច្របល់ទៅបដិវត្តស្មើនឹងបើមានការជ្រួលច្របល់មេតបជើងគោកនឹងហែករដ្ឋធម្មនុញ្ញចោលដើម្បីបដិវត្តហែករដ្ឋធម្មនុញ្ញស្មើនឹងឯងក្បត់ជាតិយល់អត់ទេចា៎ដល់តែបដិវត្តហើយចេញច្បាប់ថ្មីថាអញធ្វើអីមិនចេះខុសនឹងគឺប្រយុទ្ធចឹងច្បាប់បដិការនឹងឯងប្រិមិត្តអ្នកស្ដាប់ជាទីគោរពចាឯធ្លាប់និយាយពីមេតបម្នាក់នេះម្ដងហើយអាមេតបម្នាក់នេះគឺជាមហាលិកខ្មែរយើងហៅតាអាមាត្រស្ដេចយកមកធ្វើជាអាមាត្រក្នុងវាំងដែរជាប្រធានអង្គរៈការពារស្ដេចដូចគ្នាដែរតែបញ្ហារបស់ប្រទេសថៃគេថាណែស្ដេចបច្ចុប្បន្ននឹងចូលខាងអៅហមគេថាអញ្ចឹងណាការប៉ិនរឿងស្ដេចចាយអត់ចង់អត់ហ៊ាននិយាយទេមែនអត់ចង់អត់ហ៊ាននិយាយទេតែរឿងខ្លះដោយវាមានបំណងល្អលើប្រទេសថៃណាទៅយកមកនិយាយដើម្បីប្រាប់ឲ្យពួកយើងយល់ចាប់តែដល់តាគាត់មកឲ្យសម្ភារអញ្ចឹងនេះធ្វើឲ្យពួកអាកហនបាក់ទឹកចិត្តគ្រប់គ្នារហូតឆោងទៅដល់ថាបើសិនណាជាអត់រៀបចំឲ្យត្រឹមត្រូវដើម្បីឲ្យអាកហមដែលឈ្នះការបោះឆ្នោតគ្រប់ពេលវេលានឹងមកធ្វើជានាយករដ្ឋមន្ត្រីឬមានអំណាចនោះច្បាស់ជាឈាមក្រាលផែនដី
ណាពីព្រោះណាអំណាចផ្ដាច់ការបានធ្វើអីជាច្រើនដើម្បីក្រាលព្រំទុកឲ្យខ្លួនឯងដើរឡើងមកអង្គុយធ្វើកៅអីនយោបាយរដ្ឋតែគឺប្រយុទ្ធចន្ទរោឆាហើយនឹងមានសភាខាងលើមួយជាន់ទៀតគេហៅថាសភាប៉ូលីតបូរ៉ូដោយរុស្ស៊ីអញ្ចឹងឬមួយអ្នកគណៈបកកុម្មុយនីសមានរដ្ឋាភិបាលមានគណៈបកកុម្មុយនីសហើយគណៈបកកុម្មុយនីសនឹងក្របរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលដែលមកពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋនឹងគឺធ្វើឲ្យអត់កើតបើសិនណាជាអប៉ូលីតបូរ៉ូខាងលើវាអត់ព្រមចា៎ដល់តែធ្វើឲ្យអត់កើតវាធ្វើឲ្យអំណាចរបស់ប្រជាជននឹងស្មើនឹងសេរីអញ្ចឹងស្មើនឹងការបោះឆ្នោតដែលហៅថាប្រជាធិបតេយ្យនឹងគឺការបោកប្រាស់ប្រជាពលរដ្ឋហ្នឹងឯងនឹងគឺប្រទេសថៃហើយដែលថាឈាមក្រាលផែនដីនឹងត្រង់តង្ថាយ៉ាងសត្វថ្ងៃប្រទេសថៃវាមានទាំងអស់គេហៅថាណែសាមកុកណាមកពីរឿងចិនណារឿងសាមកុកសាគួរណារឿងចិនដែលអ្នកណាអានសភៅរឿងនឹងភៅរឿងនឹងវែងណាវាល្បីថាអ្នកណាអានរឿងនឹងអានមួយជើងហើយឈប់អានអ្នកអាននឹងខ្លាចទៅជាមនុស្សល្អបានអានដល់3ជើងអាអ្នកដែលអាននឹងខ្លាចទៅជាមនុស្សអាក្រក់យល់ចាស់ឆានពេកសំកុកនៅថានឹងឯងចាគេថាសុខថៃសពថ្ងៃនឹងគឺមានអំណាច3ដែលកំពុងតែបតិបតងបតេងគ្នាចាអំណាចទី1គឺអាមាតព្រះអាមាតអាមាតព្រេមប៉ុន្តែអំណាចទី1ដែលថានឹងគឺអាមាតព្រេមខណៈពេលនេះគាត់នៅក្នុងបន្ទប់ ICU គាត់កំពុងឈឺនឹងហើយក៏គេជឿថានៅអត់បានយូរទេអំណាចទី2នឹងគឺអំណាចរបស់ប្រយុទ្ធចន្ទអូឆាអំណាចទី3នឹងគឺប្រដៃអាក្រហមណា3អំណាចនឹងដែលគេជឿថាអំណាចអាក្រហមមានស្ដេចជួយពីក្រោយគេជឿថាអញ្ចឹងចាំមិនបានគេប៉ុន្តែដល់តាមេតបដែលជាប្រធានអង្គរៈរបស់ស្ដេចចេញមកនិយាយថាបើនយោបាយធ្វើឲ្យចលាចលគេនឹងបដិវត្តស្មើនឹងអាក្រហម broken heart ខណៈពេលនេះនេះរឿងខ្លះខ្លះរបស់ប្រទេសថៃមកជំរាបជូនប៉ិតមិនប៉ិតអីដែលយើងមើលឃើញអាចមិនប៉ិតអីដែលមិនប៉ិតគឺប៉ិតអីដែលមិនប៉ិតគឺមិនប៉ិតអីដែលក៏ប៉ិតគឺមិនប៉ិតអីដែលមិនប៉ិតគឺប៉ិតចា៎អឺវាអត់តន់បើចាអេជាអ្នកទីប្រឹក្សារបស់គេចាប្រាប់ថាកុំអាចទៅផ្អើលរឿងហ្នឹងមេតបជើងគោកអាចជាពីព្រោះអ្នកដែលមេតបធំជាងគេបំផុតរបស់ប្រទេសគឺស្ដេចនៅក្នុងរដ្ឋធម្មនុញ្ញសរសេរអញ្ចឹងអញ្ចឹងរងចាំមើលតើស្ដេចគាត់យកប្រអងយកខាងណាអឺស្ដេចក៏អត់ហ៊ានប៉ះពាល់ប្រយុទ្ធចន្ទរោឆាដែរពីព្រោះគេជានាយករដ្ឋមន្ត្រីស្ដេចក៏អត់ហ៊ានប៉ះពាល់អីដែរពីព្រោះគេព្យាយាមលើកខ្លួនឯងឲ្យនៅលើការលើអ្វីទាំងអស់គឺអត់ជ្រែកនៅរឿងនយោបាយជ្រែករឿងអីទាំងអស់គេព្យាយាមដាក់ខ្លួនគេអញ្ចឹងណាចា៎ណាប៉ុន្តែដែលតាំងជាសំណួរមកហេតុអ្វីបានជាស្ដេចអត់នៅក្នុងប្រទេសតើព្រះអង្គមានអីអ่ะមិនអត់ព្រមនៅក្នុងប្រទេសបែបមកព្រះអង្គទៅធ្វើវាំងនៅអាឡម៉ង់ដោយថាបញ្ហានឹងអត់ទេដែលព្រះអង្គអត់ទាន់ហ៊ានតន់ជ្រែករឿងអីហើយដែលធ្វើឲ្យមេតបជើងគោកឡើងថ្មីម្នាក់នេះហ៊ានពើងទ្រូងនិយាយថាបើនយោបាយអត់មានការចលាចលទេអត់មានការបដិវត្តប៉ុន្តែគេសួរថាការចលាចលលើកមុនណារវាងអាកុហមអោលឿងវាកើតមកពីស្អីនគរម៉ាឈីមជាតំណាងរាស្ត្ររបស់គណៈបកអភិសិទ្ធវិជ្ជាជីវៈហ្នឹងគាត់លាចេញពីតំណែងអភិសិទ្ធមេភាកលុកអត់ឲ្យនាយករដ្ឋមន្ត្រីឡើងអង្គុយកៅអីនាយករដ្ឋមន្ត្រីកលុកសពគ្រប់បែបយ៉ាងទាំងអស់កលុកពេលដែលអាកុហមមានអំណាចគឺកលុកដល់ធ្វើអត់កើតធ្វើការបាតុកម្មសពគ្រប់បែបយ៉ាងទីងតាហ៊ានចូលមកឲ្យជួយតាហ៊ានអត់ជួយតាហ៊ានអត់ជួយស្មើនឹងដល់តាក្រោយឡើងនេះបាត់ដឹងអានគរម៉ាឈីមវាចេញមកប្រាប់ថាតាហ៊ានចេញតាជួយអ្ហ៎មិនបើទាំងអស់គ្នានឹងគឺពួកតែមួយសាងរឿងកលុកឲ្យវាចលាចលដើម្បីធ្វើការបដិវត្តនឹងឯងចា៎សាងរឿងចលាចល
ដើម្បីថាអរដ្ឋាភិបាលអាចគ្រប់គ្រងប្រទេសបានវារដ្ឋដែលវារលំហើយដូចជាតាហានត្រូវតែចូលមកធ្វើការបដិវត្តបើសិនណាជាតាហានគេអាងបើសិនណាជាតាហានអាចចូលមកអើក៏ហមអើលឿននឹងបៃគ្នាឈាមក្រៅផែនដីដូចជាតាហានខ្លាចទៅជាវិរៈរបស់ជីសេះសចូលមកជួយស្រោចស្រង់ប្រទេសជាតិចា៎ប៉ុន្តែការពិតគឺអ្នកដែលចូលមកកលុកចូលមកកលុកដោយគណៈបកប្រឆាំងស្រុកខ្មែរនឹងចូលមកកលុកដើម្បីឲ្យ control អត់បានដល់តែ control បានវាចាំបាច់ត្រូវតែពឹងតាហានឲ្យតាហានចេញមកជួយបើតាហានគាត់អត់ចេញគាត់ថាគាត់អត់ចេញរឿងនយោបាយនេះចា៎ដូច្នេះអ្នកខនមកឈាមគាត់ចេញមកប្រាប់ថាវាចេញមកអាមេរិកបើវាបានចោចចារគ្នារួចទៅហើយវាប្លង់វា set up ទុកតែឯងដាក់កលុកចេះឯងកលុករត់ទៅវិញចេះហើយកលុកទៅធ្វើមកស្រាប់ការពេលកមកវាមានការបោះឆ្នោតឯងកលុកយ៉ាងម៉េចការពេលកមកអនុយោរដ្ឋមន្ត្រីអាកុហលឡើងអង្គុយកាអីរញយោរដ្ឋមន្ត្រីកៅក្រុងប្រទេសឲ្យបានគឺអត់បានអីទាំងអស់ដល់អញ្ចឹងដល់ទៅហ៊ានអត់ចេញដល់ពេលទៅហ៊ានចេញថាបើអត់ចេញមកអើលើកអាកុហលនឹងកាត់ចាក់សម្រាប់គ្នាអញ្ចឹងគាត់ជាវិរៈប្រយុទ្ធចន្ទ្រាគឺជាវិរៈវិរៈចេះសោះដូចជាគាត់មកគាត់និពន្ធបទចម្រៀងខ្ញុំមកហើយខ្ញុំមកជួយណាជួយឲ្យអត់យូរទេខ្ញុំនឹងត្រឡប់ទៅវិញតែ5ឆ្នាំហើយហើយបន្តអាមួយនេះក្នុងរូបនេះណាមេតបជើងគោកនេះដែលជាកូនចៅរបស់ប្រយុទ្ធចន្ទ្រាមកតមិនអាចតទៅទៀតចាដូច្នេះសួរថាតើទីបញ្ចប់របស់ប្រទេសថៃវាយ៉ាងម៉េចព្រោះចាស់ប្រទេសថៃនឹងអូអាចារ្យអេមែនបានលបរំពីគេអូមអូអត់ដឹងទេប៉ុន្តែដឹងតែម្យ៉ាងថាខណៈពេលនេះចាអេអត់កាន់ជើងខាងណាទេពីព្រោះដឹងថាប្រយុទ្ធចន្ទ្រាដូចជាដើមម៉ូដែលរបស់សម្តេចនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជារបស់យើងនឹងតែម្ដងគឺចូលខាងចិនចូលខាងចិនដើម្បីយកលុយចិនមកមកសាងអាតំបន់សេដ្ឋកិច្ចពិសេសដែលនិយាយម្សិលមិញប្រហែលកន្លែងហ្នឹងតាំងពីថៃរហូតមកដល់កំពង់សោមរហូតដល់កោះវត្តរហូតដល់បាត់ដំបងដើម្បីលើកឋានៈប្រជាពលរដ្ឋរបស់ប្រទេសហ្នឹងប៉ុន្តែវាខ្ចីលុយចិនណាដោយដូចប្រាប់ថាក្រុមហ៊ុន CP គឺជាក្រុមហ៊ុនលើកដំបូងបង្អស់របស់ប្រទេសចិនដែលយកអ្នកវិនិយោគទុនពីក្រៅប្រទេសចូលក្នុងប្រទេសពីព្រោះលេខទបៀនលេខរបស់ក្រសួងពាណិជ្ជកម្មរបស់ CP នឹងគឺ001ដំបូងបង្អស់ដែលចូលចែកនិយាយមកពីម្សិលមិញហើយ CP នឹងឯងគឺជាអ្នកដែលសេដ្ឋកិច្ចរបស់ប្រទេសថៃ CP តាមម្នាក់ឯងគ្រប់សឹងតាទាំងអស់ទាំងអស់ហើយចាតាមមីនីម៉ាត CP សឹងតែទាំងអស់ចាដូច្នោះអាវកហមគឺអាមេរិកនៅពីក្រោយខ្នងចាឃើញវាផ្ទុយគ្នាចាតែអ្នកដែលអានេះផ្ទាល់ខ្លួននេះណាអ្នកដែលចាអេអត់ចូលចិត្តគឺប្រយុទ្ធចន្ទ្រោឆាពួកអត់ចូលចិត្តបដិការប៉ុន្តែប្រយុទ្ធចន្ទ្រោឆាគឺចិនចិនចាខាងចិនប្រិមិត្តគេស្រួលបើឡាតាមតាន់ចាអេអត់ទេហើយវាចៃដន្តអីអាមេដឹកនាំរបស់អញនេះគាត់ចិនដែរចាតាមួយហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចណាហើយសួរថាវាខូចខាតអីចង់បដូរទៅអាមេរិកវិញបដូរអាមេរិកលើបដូរម្ដងម្ដងងាប់មនុស្សរវល់លៀនអ្នកអញទៅបដូរអញមិនភ្លឺទេចៃអីដូច្នោះប្រិមិត្តជួយគិតចំណុចហ្នឹងផងគិតនិយាយទៅអត់អីទេដើម្បីឲ្យយើងឆ្លាតណាកុំឲ្យគេនិយាយយើងចិត្តតែជឿស្ដាប់ ABC នេះយកការពិតមកបង្ហាញជូនឲ្យប្រិមិត្តរើសយកខាងណានឹងគឺហៅថាប្រជាធិបតេយ្យចាចាលោកគ្រូសុំមួយសុំការជួយរំពីខាងប្រិមិត្តបងលឹមតាំងបងតាំងយូចាគាត់ថាសុំគ្រប់លោកគ្រូធនាគារចិនគឺ AIIB ចា AIIB តាំងពីមិនសិនមិនដល់ថ្ងៃនេះនឹកអត់ចាញ់ចា AIIB បងធនាគាររបស់ចិនរួមដៃជាមួយនឹងច្រើនប្រទេសណាមិនមែនចិនតែឯងទេណាដើម្បីបៃលុកយកអំណាចរបស់លុយដុល្លារហ្នឹងកាលណាគេមានគេយកកដាមរបស់បងជាលុយមកឲ្យយើងទេដូចថៃនេះខ្មែរយើងគឺជាប្រទេសមួយទៀតដែលថៃបោះលុយកដាស់យកកដាស់តាទេយកមកបោះលុយជាបាតថៃមកឲ្យយើងប្រើនេះឃើញគេចំណេញមហាសាចំណេញហីចាមកកន្លែងមួយដូចជាចិនរើសម្រាស់ហូចចាំមិនឲ្យចូលខាងចិនម៉េចកើតអូឯងបដាច់មុខម្នាក់ឯងម៉េចកើតមក
ចា៎ចា៎ងាយសុំការជួយពីខាងប្រិមិត្តរបស់យើងមួយលោកគ្រូដែលគាត់តាក់ទងមកសុំចូលរួមបន្តិចដែរលោកគ្រូនិយាយថាខាងប្រយុទ្ធចន្ទរិឆានៅខាងចិនហើយក៏បែរថាខាងរដ្ឋាភិបាលរបស់យើងក៏ចិនក៏បែរថាមិនដឹងត្រឡប់ទៅដោទៅណាតណៃទៀតគាត់ថាបើប៉ុណ្្នឹងគឺវាគ្រប់គ្រាន់ហើយពួកក៏បែរថាមិនមែនតែប៉ុណ្្នឹងទេយើងនឹងមានជាងនឹងតទៅទៀតបើសិនណាយើងជឿមេដឹកនាំឈ្មោះហ៊ុនសែនជឿចាអីទៅថាទៅបីចាអត់ចូលចិត្តចិនក៏ដោយចាអីនិយាយមែនតើចាអត់ចូលចិត្តចិនហើយក៏អាមេរិកក៏អត់ចូលចិត្តដែរប៉ុន្តែអត់ចិនអត់យកចិនឆ្នាំយើងយករអាមេរិកយកអាមេរិកប៉ុន្តែបើអ្នកឯងមកដោយមិនកន្លងធัวឯប្រើលុយទិញអ្នកក្បាលអ្នកកថាឯប្រើលុយទិញពិធីករបដាយោដើម្បីមកធ្វើនាយករដ្ឋមន្ត្រីអញ្ចឹងណា No way ចាអត់ទទួលស្គាល់គេពួកអ្វីដែលយើងមានសត្វថ្ងៃនឹងគ្រប់គ្រាន់ហើយចាហ្នឹងឯងក៏សុំបន្ថែមតិចទៀតក៏ប្រាប់ថាមិនដឹងត្រឡប់ទៅខាងក្រោយទៅអីទៀតតែប៉ុណ្្នឹងគឺវាគ្រប់គ្រាន់ហើយគាត់ថាទោះបីប្រជាជនចិនគេភ័យច្រើនគេដឹងថាគាត់ចរិតមិនសូវល្អចាថាហើយជានឹងល្អណាស់ហ្នឹងឯងគាត់ថាគាត់អត់សូវគោរពសិទ្ធិគេគាត់ទៅមកណាអីអញ្ចឹងទៅអ្នកមានថ្មីអាពួកអ្នកមានថ្មីចាតែក៏ប្រាប់ថាពេលដែលចិនចូលមកស្រុកខ្មែររបស់យើងក៏ប្រាប់ថាឃើញយើងបានអីច្រើនណាស់ហើយក៏ថាត្រឡប់ទៅរកអាមេរិកធ្វើអីយើងគិតមើលថាវាបានក្នុងខណៈពេលអាមេរិកវាកំពុងតែធ្លាក់ដល់រស់ហើយចិនកំពុងតែឡើងវិញខណៈពេលនេះត្រូវដឹងណាអាកន្លែងហ្នឹងដូចជាស្អប់ណាស់ឆ្លាញ់ណាស់វាទុំមកឡានបដាផលប្រយោជន៍របស់ប្រជាជាតិវាមកមុនចាហ្នឹងហើយលោកគ្រូអ្នកសុំមួយទៀតពីខាងប្រិមិត្តអ្នកស្ដាប់បើយើងតែគាត់ចូលរួមតាមផេកហ្នឹងលោកគ្រូគាត់ប្រាប់ថាគាត់កំពុងស្ដាប់លោកគ្រូកំពុងនិយាយគាត់ថាដូចអ្នកចិត្តខាងគាត់អីអញ្ចឹងគាត់ថាឲ្យតាពេគេនិយាយរឿងកំពុងសោមអីអញ្ចឹងគាត់ថាគេគិតអីអញ្ចឹងទៅវាថាគិតអីគិតអត់ដាក់អត់ដល់ដល់អនាគតទៅលោកគ្រូហាក់ឌីហាមិនដឹងថារាជរដ្ឋាភិបាលខ្មែរហ្នឹងបើកដៃឲ្យវៀតណាមចូលមិនអស់ចិត្តទេឥឡូវបើកដៃឲ្យចិនចូលទៀតពេញទឹកពេញដីអីអញ្ចឹងលោកគ្រូហើយគាត់ថាពេលគាត់លឺគាត់អន់ចិត្តទៅហើយគាត់ថាពេលប្រកឡើងហើយតែលោកគ្រូនិយាយរឿងចិនរឿងអីអញ្ចឹងគាត់ដាក់រយោនៅគៀកអ្នកចិត្តខាងគាត់ហើយបើកអលសលេងលឺឲ្យលោកគ្រូនិយាយតែគាត់ថាចាញ់ហាអត់ព្រមទទួលចេះយកចេះឲ្យលោកគ្រូរបៀបអត់ដឹងអីដឹងអត់ដល់ថាអញ្ចឹងបងប្អូនមិនសឹងយើងនិយាយពីរឿងហុងកុងដែលជួលឲ្យអង់គ្លេសអង់គ្លេសហើយអាមេរិកហ្នឹងវាតែមួយចា៎បើសិនជាចិនអត់ជួលហុងកុងឲ្យអង់គ្លេសចិនប្រហែលជាងាប់រាប់រយលានអ្នកទៀតណាគ្រាន់តែបដិវត្តអីជាច្រើនដល់នឹងងាប់មនុស្សអស់40លានអ្នកម្ដងហ្នឹងចិនណាចា៎បើចិនអត់យកម៉ូដែលហុងកុងណាបើចិនអត់ជួលឲ្យអង់គ្លេសហើយយកម៉ូដែលហុងកុងមកប្រើប្រទេសចិនទាំងប្រទេសប្រហែលជារលាយបាត់អត់មានតែសាកសពតែប៉ុណ្ណោះពីព្រោះវាតណ្ដើមគ្នាស៊ីចា៎សង្គ្រាមដូចជាគេយកម៉ូដែលហុងកុងដែលថានឹងគឺកំពុងសោមយើងនេះហើយមិនមែនមានតែត្រឹមតែកំពុងសោមទេហ្មងតំបន់សេដ្ឋកិច្ចពិសេសនឹងមានតទៀតស្រុកខ្មែរដូចជាប្រាប់ថាប្រហែលជាបាត់ដំបងប្រហែលជាសៀមរាបចា៎នឹងហើយនឹងគឺអស់នឹងសត្វតែខ្លាយទៅជាទីក្រុងធំធំតែស្រួលស្រួលប្រហែលជានេះទឹកដីលីយ៉ុងផាត់នេះចា៎ផេភ្នៅផេភ្នៅនេះចា៎អឺអីយ៉ាងណាពីព្រោះឋានៈលីយ៉ុងផាត់គឺឋានៈ CP នឹងឯងបើរាប់ស្រុកខ្មែរស្រុកថៃមិនធម្មតាទេចា៎គ្រូសុំចូលមកមានរឿងចិនអញ្ចឹងលោកគ្រូឃើញខាងផ្លៃខ្លៃគេដាក់ថាចែកចិនជួយសាងសង់ផ្លូវកបាត់ក្រុងទី3នៅភ្នំពេញតម្លៃសរុបជាង250លានដុល្លារចា៎គឺផ្លូវនឹងលយលោកគ្រូបាត់ខ្វាយនឹងកាប់ស្រីមកពេលប្រិមិត្តឲ្យព័ត៌មានអញ្ចឹងអញ្ចឹងមកជួយប្រាប់ផងដែរ free ខ្ចីខ្ចីអត់ការប្រាក់ខ្ចីមានការប្រាក់មួយអត់សំណងហងណាឲ្យយើងដឹងផងថាយើងចាប់ពាក់មនុស្សគេអត់ណាបងប្អូនបងប្អូនណាមកចា៎អូសម្រាប់សិនលោកគ្រូប្រាប់មកជំនួយណាគេកម្ចីណាអីគេហ្នឹងឯងគណៈថាចែកម្រងសាំងសង់ផ្លូវកបាត់ក្រុងទី3ដែលរត់កាត់ផ្លូវភូមិសាស្ត្ររាជធានីភ្នំពេញពីផ្លូវជាលេខ4មកផ្លូវជាលេខ3អឺបងប្អូនមើលក្នុង LINE លយអត់ទេមើលស្រីហ្មងផ្លូវរូបចាគឺផ្លូវកបាត់ក្រុងទី3ចាគឺកាត់ពីផ្លូវជាលេខ4ផ្លូវជាលេខ3ហើយផ្លូវជាលេខ2នឹងបញ្ចប់នៅផ្លូវជាលេខ1ចានឹងមានតម្លៃសរុបនឹងគឺ259លានដុល្លារអាមេរិកជាជំនួយរបស់ចិនចាគ្រូនឹងសាងសង់នៅពេលឆាប់ឆាប់ខាងមុខនេះបើតាមការចាប់ផ្សាយរបស់ភ្នាក់ងារកម្ពុជាកាលពីថ្ងៃទី19ហើយសម្រាប់គម្រោងសាងសង់ផ្លូវកបាត់ក្រុងទី3មានស្ថានភាពបត់បែនបាច់ខ្នែងខ្វាត់ខ្វែងនឹងមានប្រវែងសរុបនឹងគឺ 47.6 គីឡូម៉ែត្រដែលជាប្រភេទផ្លូវ4កន្លងដែលមានតម្លៃតួផ្លូវសរុប25
ម៉ែត្រចាហើយខាងមន្ត្រីជំនាញមកពីខាងសាធារណការក្រុងបានដឹងថាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធនាគារនីរ៉ុននីហារ៉ុនអរហនចិនចាបានយកព្រមផ្ដល់អនុទានសម្បទានក្នុងទឹកប្រាក់ប្រមាណជា259លានដុល្លារអាមេរិកចាដើម្បីសាងសង់ចាដើម្បីសាងសង់ផ្លូវកបាត់ក្រុងទី3និងសាងសង់ឆាប់ឆាប់នេះហើយចាឃើញរូបហ៎សុំរូបម្ដងទៀតស្អាតខ្លាំងមណិតពេលបងនាំម្នាក់ឯងទៅលេងថៃហ៎ចាបងឯងឃើញផ្លូវសុកគេអញ្ចឹងមែនហើយបងឯងជក់ជក់ជក់ចាអូយអូយបងអូយបងយ៉ាងម៉េចចាំបានអត់ទេចាចាំបានចាជាពិសេសឡៃផ្លើកាសអូពីបជាន់យ៉ាងមានហ្នឹងពីបជាន់ហើយមានទៅ3កន្លងមក3កន្លងទៅដល់ទៅមកដល់ទៅតែទៀតស្រុកយើងមានហើយណាកាប់មកហ្នឹងហើយកាប់កាប់តែម្ដងចាចាប់ចាអូសម្រាប់សិនលោកគ្រូចាំតវគ្គក្រោយទៀតចាហ្នឹងហើយខ្ញុំទៀតសម្រាប់តាំងពី2ចំនួនមុនណោះចាអរគុណសូមសម្រាប់មកផ្លែសិនប្រមាណអ្នកស្ដាប់ ABC លោកអ្នកដែលគាត់មានអីចង់ចូលរួមនៅក្នុងកម្មវិធីបន្តការចូលរួមនៅវគ្គក្រោយលេខទូរស័ព្ទព័ត៌មានបន្តបាយ ABC ទាំង5ខ្សែយើងរងតាមទទួលសិន10សិន12 070 23 10 10និង087 723 23 និង23លោកអ្នកដែលគាត់ត្រូវការកម្លាំងទិញនៅក្របអាហារបំពេញសុខភាពបាយ ABC គឺមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះនៅក្រុមហ៊ុនផលិតផលសុខភាពចាគឺយើងមានប្រេងដូងឆាចាយើងផ្លាស់ប្ដូរពីការញ៉ាំប្រេងសណ្ដែកធម្មតាមកប្រើប្រាស់ប្រេងដូងឆារបស់យើងវិញចាំបដប់ត្រឹមតែ6ដុល្លារតែប៉ុណ្ណោះចំណុចមលីតមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះផងដែរតើតើមកលេខទូរស័ព្ទរបស់ CKman 098 233 223លោកគ្រូប្រិមិតមកពីអាមេរិកចង់អត់ស្គាល់ទេឈ្មោះក៏អត់ប្រាប់អីក៏អត់ប្រាប់ណាផ្ញើគ្រីមនេះមកឲ្យចៃចាណា moisturizing cream ណាគាត់ថាឲ្យលាយជាមួយនឹងប្រេងដូងលេងប្រេងដូងលោកគ្រូចេះមិនសាំមិញមិនដិតចេញតែជួបគាត់ផ្ទាល់គាត់មកទាំងមានចៅមានកូនមានកូនប្រសាចាផ្ញើមកពីអាមេរិកគាត់មកពីអាមេរិកហើយអ៊ំស្រីហ្នឹងគឺគាត់មកពេលយប់អឺម៉ោងប្រហែលជា12មកដល់ ABC គាត់ប្រាប់ថាយកមិញហ្នឹងមកពីអាមេរិកមកដល់ស្រុកខ្មែរប្រហែលម៉ោង8យប់ម៉ោង12ថ្ងៃមកដល់ ABC អូចាអូយអរគុណពូម៉ាក់អរគុណអូយអរគុណណាស់សូមឲ្យចម្រើនលោកណានឹកដល់ ABC មុនគេហ៎ចាបើចាអេមកបើថាគាត់មើលតាមផេកលោកគ្រូចឹងហ៎អឺគាត់កំពុងមើលអត់ហ៎ដឹងមើលអត់ហ្នឹងលើអឺជប់គេមនុស្សល្អល្អចឹងច្នៃគេចាអេមកពីអាមេរិកប៉ាប់ចុះពីលើកប៉ាល់ហោះពកចាំតង់ប៉ាប់ទៅការរំទឹករំចាស្គាល់លៀបការរំទឹករំការរំទឹករំនៅលបីកាលឆ្នាំ2000ណាចាចូលអូតាល់ប៉ារីហើយប្រាប់ប្រពន្ធនៅអាមេរិកប្រាប់ថាម៉ែឈឺខំចឹងមកមើលម៉ែដល់ចុះពីលើកប៉ាល់ហោះទៅការរំទឹករំមិនដែលប្រិមត្តរបស់យើងចុះពីលើកប៉ាល់ហោះមក ABC ចាអរគុណពូម៉ាក់អរគុណលោកគ្រូក៏ថាឲ្យលោកគ្រូសាក់មើលទៅសាក់ឲ្យក្នុងរត់លៀបមួយដងនោះអា